បញ្ញាប់មកឆានព្រោះម៉ោង8ហោះឥឡូវ prefer មិនទាន់បើកហ្នឹង prefer hotel Hilton នៅ hotel ស្ថានគេ Hilton នៅ Chicago ស្មោះនឹងមិនទាន់បើក prefer ផងហើយថាតើមានស៊ីផងអាត្មាខំប្រញាប់ចុះពីលើមកនឹកថាម៉ោង6ហ្នឹងអាហារពេលព្រឹកទីទួយទៅម៉ោង6 10 20នាទីទៅធ្វើដំណើរទៅវាយន្តហោះអូគេអត់ហូបដែរភាគច្រើនអត់មានអាហូបដែរឆេកអើហ្មងតើ Good morning. Yeah, check out. Okay, sleep well last night. Yeah, here's my room. Yeah. And my You need a copy of the receipt. ដូច្នេះហើយបាយបាយរីសិបហើយអត់បាននៅអាហារពេលព្រឹកទេអត់ចាំអាហារពេលព្រឹកទេព្រោះត្រូវឡើងសធលបឺសថាគារទៅ Airport Chicago ហើយបងប្អូនយ៉ាងនេះគាត់ក៏អត់ prefer ដែរនេះនេះគឺនៅស្ថានគារ Hilton នៅ Chicago យប់មិញដោយសារតែ flight របស់អាត្មាភាពមកពី Colombia late វា delay ដូច្នេះអាត្មាត្រូវមាន flight ពី Chicago ទៅ Providence ដូច្នេះខាង American Airlines គេអត់ឆាតយើងម្ដងទៀតទេគឺគេ rebook ticket ឲ្យយើងម្ដងទៀតក៏ប៉ុន្តែយប់នោះអត់មានជើងហោះហើរទៅ Providenceសម្រាប់ចិត្តត្រូវហោះហើរពេលម៉ោង8ព្រឹកដូច្នេះទៅរ៉ូទីស្នាក់អាស្រ័យមួយយប់ធៀបទៅនៅពលានយន្តហោះយើងមិនបាច់ទៅរ៉ូសថាគារសឹងអីទេព្រោះមានកាហ្វេមាននំប៉័ងមានតុកមានកៅអីមានសាឡុងពេញទឹកពេញដីក៏ប៉ុន្តែឯងនឹងអាត្មាត្រូវហោះ20ម៉ោងពី Boston ទៅ Hong Kong ដូច្នេះត្រូវតែសម្រាកដើម្បីរក្សាសុខភាពត្រៀមហោះថ្ងៃស្អែកដូច្នេះត្រូវចំណាយបច្ច័យមកសឹងនៅ Hilton នេះដែលឡើងលើសុថលបើហើយអាត្មាភាពបានមកខាងក្រោយគេដើម្បីបានព្រីវថតខាងក្រោយគេមើលច្រើនថ្ងៃនឹងមនុស្សពេញមើលច្រើនថ្ងៃនឹងមនុស្សពេញនេះដល់ terminal 1ហើយហើយអាត្មាភាពត្រូវចុះនៅ terminal 2ហើយបាត់ឡើងដើរទៅទៀតយើងចូល terminal 2 1ក៏បានហើយយើងដើរទៅយើងដើរខាងក្នុងភាសាយើងដើរខាងក្រៅមានតាក់ស៊ីច្រើនមើលឆ្វេងមើលស្ដាំគឺអត់តែយើងដល់ស្ថានីយ៍វាមិនអីទេនៅតាណាក៏បានយើងដើរបាក់ទ្វារអីអានេះវិញបាទទៀតពីចេះស្រាប់ជាកម្ពុជាទៀតអាមេរិកកាំងខ្លាចកម្ពុជាអញ្ចឹងយ៉ាឥឡូវយើងឡើងអេលីវ៉ាទ័រទៅលើអត់ប្រញាប់ទេមានពេល1ម៉ោងកន្លះឯណោះអាចទៅរកហាំប៊ឺហ្គឺរកកាហ្វេឯបានอ
អានេះដើរមកខាងក្រៅវិញឆ្វេងដៃនោះជាប្រទេសភ្លើងហើយនោះជាស្ថានីយ៍ Hilton ជាប់នឹង Airport Airport Hilton ហើយនេះយើងមកដល់ Terminal 2ហើយនៅអាមេរិកនេះពេលព្រឹកឡានតូចតូចច្រើនព្រោះមនុស្សទៅធ្វើការហើយក្នុងរយៈលមលមជួនជាអាមេរិកគេតែងតែដើរហើយដូច្នេះអាត្មាភាពក៏ដើរដែរដើរដូចគេអញ្ចឹងនេះយើងដល់ Terminal 2ហើយបាទវានេះគឺជា International American Airlines ហោះហើរអន្តរជាតិតែបើសិនជាយើងចង់ហោះហើរក្នុងស្រុកមិញសួរគេខាងមុខមិញគេថាបាត់ឆ្វេងនៅ Section C ហោះហើរនៅ Section C Domesticនេះ B C នោះណោះ B A នេះ A section A section B and section C section A B គឺជា counter check in international flight ហើយ section B គឺជា check in domestic flight ហោះហើរក្នុងស្រុកឥឡូវយើងមកមើល screen មើល gate យ៉ាងសិនយើងមើលឈ្មោះ flight ហើយយើងទៅមើល gate តើ gate យើងនៅឯណាអឺលើ screen នេះយើងឃើញហើយគឺProvidentAmerican Airlines AA 4198 8:30 AM L22 on time ឥឡូវ check in បានហើយ on time នៅ L22 ឥឡូវយើងឃើញហើយតទៅយើងនឹង check in ងប់ឆ្ងាយមែនឥឡូវអាត្មាភាពក្រោយពីដើរចង់ដាច់ជើងមកឥឡូវបានមកឃើញគេដែរគឺ L22 គឺសូមបញ្ជាក់ប្រាប់ថានៅឈីកាកូនេះវាយន្តហោះធំណាស់ហើយវាមានការបន្តបន្ថែមបិទឆ្វេងបិទស្ដាំជិះវៀងមនុស្សដើរវៀងផ្លូវគិចផ្លូវដូចធំមែនទែនអញ្ចឹងបើសិនជាលោកអ្នកមានការតជើងហោះហើរនៅឈីកាកូសូមឲ្យមានពេលវេលាឲ្យបានច្រើនបន្តិចដូចម្សិលមិញអញ្ចឹងអាត្មាបាត់បង់ជើងហោះហើរអាត្មាមកជើងទៅBoston ទៅ Providence ប៉ុន្តែខាង American Airlines គេចាត់ចែងសំបុត្រយន្តហោះឲ្យថ្មីហើយដូចនេះជាងអាត្មាមកឆ្ងាយណាស់តាំងពី Terminal 1 Terminal 2 check មករហូតដល់ដើរមកហ្នឹងគាត់តែ gate វិញហ្នឹងឆ្ងាយមែនទែនឥឡូវមកដល់ហើយនៅសល់មើលវាប្រាប់ថា board 57នាទីទៀតបាន board ដូច្នេះអាត្មាទៅរក Hamburger ឲ្យមកដុំសិនព្រោះតាំងពីព្រឹកមកអត់បានអាហារព្រឹកព្រឹកនៅស្ថានភាពទេព្រោះ bus hotel ស្ថានភាពមកហើយតាមពួកយើងខ្លាចយឺតណាយើងគេតែរឿងឆានបាត់បង់ flight ទៀតវាពិបាកដូច្នេះយើងមករស់ hamburger សិនទីនេះល្អបំផុតទៅសោះពេល57នាទី1ម៉ោងទៀតអូខេនេះ hamburger Hello Yeah I did one hamburger chicken I am the chicken flitzer Yeah chicken yeah ឥឡូវយើងពេញមកហើយ Yeah I have to wait here I'll bring it up Yeah គួយចាំសិនចាំតិចសិនហើយមានតែនៅអាមេរិកឈីកាកូមានតែ hamburger ហ្នឹងហើយមានទៀតទេនេះជាតម្លៃ hamburger នៅវាវត្តហោឈីកាកូគឺ hamburger សាច់មាន់សាឡាត់$13ហើយឲ្យលុយ$20ទៅនេះក៏អាប់មកវិញហើយមានពួនដូចពួន$50 ទៀតរួមទៅ$14.50នៅទីនេះទិញអីក៏មានពួនដែរដេកសថាគាក៏មានពួនបន្ថែមទិញអីក៏មានពួនបន្ថែមអញ្ចឹងតម្លៃយទូទៅដាក់នៅលើទីផ្សារហ្នឹងគឺតម្លៃមិនតាន់បុកពួនទេពេលយើងទិញគេបុកពួននៅទីនេះនេះជា counter របស់ hamburger ហើយនេះជា electronic សម្រាប់ឲ្យយើងចាំឲ្យសញ្ញាទទួលដូច្នេះក្នុងនាមយើងអ្នកធ្វើដំណើរត្រូវតែឆាន់ងាយហុកងាយក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងវាអត់មានកន្លែងងាយៗយើងដេកទេមានតែកន្លែងថ្លៃបើហូបងាយៗអាចមាននំប៉័ងនំអីនៅវាយន្តហោះអញ្ចឹងมันអាចហូបងាយបានតែត្រូវតែថ្លៃដូចយប់មិញអញ្ចឹងអាត្មាសឹងនៅ Hilton Double Tree វា260$មួយយប់តាមពិតអាត្មាជាប្រសងសឹងតាកបានដែរប៉ុន្តែយើងជាអ្នកដេកងាយហូបងាយប៉ុន្តែមកដេកងាយយ៉ាងម៉េចនៅទីនេះអាមេរិកឈីកាកូ
ត្រូវតែចំណាយខ្ពស់បើសិនជាលោកអ្នកមកទេសចរច្រើនថ្ងៃច្រើនខែត្រូវតែត្រៀមបច្ច័យមកច្រើនដែរហ្នឹងតែបើមិនចាំបាច់ទេយើងស្វាស្វែងរកកន្លែងសឹងដែលជាវត្តជាអារាមជាផ្ទះញាតិសន្តានរបស់យើងព្រោះអត់បច្ច័យទីជាងក៏ប៉ុន្តែទីនេះនៅវាយន្តហោះអាត្មាអត់មានការជំរើសអីផ្សេងក្រៅពីដេកសថាគារសឹងសថាគារព្រោះយូរមិនហាំបើគឺដល់សល់តែ5 6នាទីទៀតទេគេហៅឡើងកប៉ាល់ហោះហើយ boarding card ហើយហើយនេះហើយជាយន្តហោះដែលនៅក្នុងច្រក22L L22 ជាច្រកដែលខ្ញុំប្រកាសអាត្មាភាពត្រូវហោះទៅ Providence ឥឡូវនេះអង្គុយចាំនៅនឹងច្រកមុខច្រក L22 ព្រោះតែម៉ោង8គេប្រកាសហៅ on board ទៅ Providence ហើយជាយន្តហោះដែលហោះទៅ Providence ឥឡូវក្រុមអ្នកធ្វើដំណើរ4198 Chicago Providence បាន boarding pass ហើយក៏ប៉ុន្តែនេះគឺជាពួកក្រុមទី1គឺក្រុម first classបន្ទាប់មកក្រុមទី2ទី3ទី4រហូតដល់ក្រុមទី9ហើយក្រុមអាត្មាក្រុមនៅក្រោយគេទី9ដូច្នេះអង្គុយមើលគេសិនក៏បានដែរនេះចូល L22 ទៅទៅនោះយន្តហោះនោះគឺច្រក L22 នៅនោះយន្តហោះចា៎ហើយលើកគេហៅឡើងហើយរហូតហើយគ្រប់ណា4198 service to providenceOur passengers do need to be on board to the ultimate doorway. Okay. Chỗ rồi. Okay. Này, chị taxi vì bóng mau, mọc luôn anh taxi airport taxi rồi mọc vọt thò mà khô sân à ram. Này cứ chưa vọt thò mà khô sân à ram, miền cô vọt miền ấy. Từ từ nam món á đi. Mà đó vọt thò mà khô sân à ram rồi, mọc luôn anh ấy luôn anh nâng.ដារូឡូងគិតតើណោះអត់ស្អាតឈឹងនេះឡាននៅនេះហើយ